mặc chùn đầu vai kẹm, vai kẹm chỉ cầm hôn vào đài xe và internet trên một cây nước công ក្រសួងសុខាភិបាលប្រកាសរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន889នាក់ជាសះស្បើយ849នាក់និងស្លាប់27នាក់នៅថ្ងៃទី16ខែកក្កដាឆ្នាំ2021ក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន889នាក់ដែលស្ថិតក្នុងតែជាការឆ្លងក្នុងសហគមន៍យោងតាមសេចក្តីប្រកាសព័ត៌មានដែលអង្គភាពសាររ៉ានិងជំងឺ SBM News ទទួលបានមុននេះបន្តិចបានបញ្ជាក់ថាអ្នកឆ្លងសរុបមានចំនួន 588នាក់ក្នុងនោះ682នាក់ជាករណីឆ្លងក្នុងសហគមន៍និង207នាក់ជាអ្នកដំណើរមកពីបរទេសក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសពីការព្យាបាលអ្នកជំងឺ COVID-19 ចំនួន5349នាក់ជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរប៉ាតផងដែរសូមបញ្ជាក់ជូនថាកិត្តិមោង700នាទីព្រឹកថ្ងៃទី16ខែកក្កដាឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លង COVID-19 សរុបចំនួន65500នាក់អ្នកជាសះស្បើយសរុប5 17027នេះនិងស្លាប់សរុប1052នេះឡើងថ្លៃទៀតហើយក្រសួងប្រកាសតម្លៃប្រេងឥន្ធនៈនៅថ្ងៃនេះយោងតាមសេចក្តីប្រកាសរបស់ក្រសួងពាណិជ្ជកម្មចេញផ្សាយនៅថ្ងៃទី16ខែកក្កដាឆ្នាំ2021នេះថ្លៃលក់ប្រេងឥន្ធនៈសម្រាប់អនុវត្តចាប់ពីថ្ងៃទី16ដល់ថ្ងៃទី31ខែកក្កដាឆ្នាំ2021គឺ4100រៀលក្នុង1លីត្រ សម្រ <sh> in ាប់ xăng ធម្មតានឹង3550រៀលក្នុង1លីត្រសម្រាប់ប្រេងម៉ាស៊ូតសេចក្តីប្រកាសខាងលើបានដូចយ៉ាងថាផ្អែកតាមដំឡៃប្រេងអន្តរជាតិលើទីផ្សារអន្តរជាតិថ្លៃលក់រាយប្រេងអន្តរជាតិពីថ្ងៃទី16ដល់ថ្ងៃទី31ខែកក្កដាឆ្នាំ2021នឹងត្រូវលក់4260រៀលក្នុង1លីត្រសម្រាប់ xăng ធម្មតានិង3810រៀលក្នុង1លីត្រសម្រាប់ប្រេងម៉ាស៊ូតដើម្បីជួយសម្រួលជីវភាពរបស់ប្រជាជននឹងដល់មានការរួមចំណាយពីក្រុមហ៊ុនចាយច່າຍប្រេងអន្តរជាតិ នៅកម្ពុជាសํานាក់គណៈមហាសេនាបដិដីដេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានសម្រេចបញ្ចុះតម្លៃលក់រាយប្រេងឥន្ធនៈនៅកម្ពុជាចំនួន4សេនក្នុង1លីត្រដោយឆ្នះថ្លៃលក់ប្រេងឥន្ធនៈសម្រាប់អនុវត្តចាប់ពីថ្ងៃទី16ដល់ថ្ងៃទី31ខែកក្កដាឆ្នាំ2021និងចុះមក4100រៀលក្នុង1លីត្រសម្រាប់សាំងធម្មតានិង3550រៀលក្នុង1លីត្រសម្រាប់ប្រេងម៉ាស៊ូតសរុបរំលឹកថ្លាតម្លៃបើតាមក្រាហ្វិកប្រែប្រួលថ្លៃលក់រាយប្រេង ត្នេកថ្លៃសាំងធម្មតាក្នុង1លីត្រមានការឡើងថ្លៃជាបន្តបន្តដោយនៅថ្ងៃទី1ខែឧសភាគឺ3550រៀលនៅថ្ងៃទី16ខែឧសភាគឺ3800រៀលនៅថ្ងៃទី1ខែមិថុនាគឺ3800រៀលនៅថ្ងៃទី16ខែមិថុនាគឺ3900រៀលនៅថ្ងៃទី1ខែកក្កដាគឺ4000រៀលនៅថ្ងៃទី16ខែកក្កដាគឺ4100រៀលសូមបញ្ជាក់ថាក្រសួងពាណិជ្ជកម្មមិនមែនជាអ្នកកំណត់ថ្លៃលក់ប្រេងឥន្ធនៈនៅកម្ពុជា គឺក្រសួងក្រមរានតែស្រង់ដំណ ্লাই ឡើងចុះនៃប្រេងតាមទីផ្សារអន្តរជាតិមកគណនីប្រកាសដោយមាននៅក្នុងឯកសារយោងខាងលើប៉ុណ្ណោះអាស្រ័យហេតុនេះសូមសាធារណជនមេត្តាជ្រាបជាពលរដ្ឋមាសសូមគ្រប់ស្ថានីយ៍លੁករីប្រេងអន្តរជាតិទាំងអស់ប្រតិបត្តិតាមការចាំបាច់ក្រុមចោរជំនាញខាងតែកឆ្កែនៅភ្នំពេញត្រូវសមត្ថកិច្ចចាប់បានហើយ សមត្ថកិច្ចចាប់បានជនសង្ស័យ២នាក់ក្នុងករណីក ẹt ឆ្កែបន្ទော်ពីសមត្ថកិច្ចដេញចាប់ជនសង្ស័យតាំងពីរង្វង់មូលផ្សារដើមថ្កូវរហូតដល់របងមន្ទីរពេទ្យរុស្ស៊ីហេតុការណ៍ដែលបងកកឲ្យមានការភ្ញាក់ផ្អើលនេះបានកើតឡើងកាលពីវេលាម៉ោង150នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី16ខែកក្កដាឆ្នាំ2021ក្នុងសង្កាត់ទំនូបទឹក ខណ្ឌបឹងកេងកងរាជធានីភ្នំពេញសមាជិកបានដឹងថាមុនពេលកើតហេតុកងកម្លាំងសមាជិកបានជីលបាតក្នុងភូមិសាស្រ្តរបស់ខ្លួនក៏ស្រាប់តែប្រទះឃើញជនសងសាយ២នាក់ជិះម៉ូតូមួយគ្រឿងម៉ាកស៊យស៊ូគីស្មាស់ពอกរហមពាក់ស្លាកលេខភ្នំពេញ 1AA653459 កំពុងប៣ឆ្កែមួយក្បាលដែលមានខ្សែលួសរុំជាប់នឹងខ្លួនដោយសមាជិកមានការសងសាយក៏បានហៅឲ្យជនសងសាយឈប់ប៉ុន្តែជនសងសាយមិនព្រមឈប់ទេ តើបសម្បត្តិកិច្ចក៏ដេញតាមតាំងពីចំណុចរងវងមូលផ្សារដើមថ្កូវរហូតដល់ចំណុចក្បែររបងពេរ៉ូស៊ីតាមបណ្ដោយផ្លូវលេខ187សង្កាត់ទំនប់ទឹកខណ្ឌបឹងកេងកងជនសងសាយទី1ឈ្មោះវ៉ាត់ភេទប្រុសអាយុ42ឆ្នាំចំណាយជនសងសាយទី2ឈ្មោះស្នាភេទប្រុសអាយុ30ឆ្នាំពួកគេទាំងពីរនាក់មានមុខរបរមិនពិតប្រកបនិងស្នាក់នៅក្បែរស្ពានអាកាសស្ទឹងមានជ័យសង្កាត់ស្ទឹងមានជ័យទី2ខណ្ឌមានជ័យក្រោយការខាត់ខ្លួនជនសងសាយ ២នាក់រួមទាំងវត្ថុតាងត្រូវបានបញ្ជូនទៅកាន់អ திக ារដ្ឋនគរបាល់ខានចំការមុនដើម្បីចាត់ការតាមនីតិវិធីនៅថ្ងៃសុកនេះប្រទេសថៃមានករណីឆ្លងកូវីដ19ខ្ពស់បំផុតមិនធ្លាប់មាន នៅព្រឹកថ្ងៃសុក្រទី16ខែកក្កដាឆ្នាំ2021នេះមជ្ឈមណ្ឌលគ្រប់គ្រងជំងឺកូវីដ -19 របស់ប្រទេសថៃ CCSA បានប្រកាសពីការរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីរហូតដល់9,692នាក់ក្នុងរយៈពេល24ម៉ោងចុងក្រោយនេះ ដែលធ្វើឲ្យចំនួនសរុបការដល់348,1907នាក់ CCSA បាននិយាយថាអ្នកជំងឺចំនួន98នាក់ត្រូវបានរាយការថាស្លាប់ក្នុងរយៈពេល24ម៉ោងចុងក្រោយដែលបានរងចំនួនអ្នកស្លាប់សរុបការឡើងដល់3099នាក់ក្នុងចំណោមករណីឆ្លងថ្មីថ្មីខាងលើនេះមាន977ករណីត្រូវបានរកឃើញនៅលើប្រជាជនថៃទូទៅ 115ករណីទៀតត្រូវបានរកឃើញនៅលើអ្នកទោសតាមពន្ធនាគារតំតំនឹងនេះដែរ CCSA ក៏បានបញ្ជាក់ពីករណីជាសាសប្ហើយចំនួន5730អ្នកទៀតនឹងត្រូវបានអនុញ្ញាតឲ្យចាក់ចែងពីមន្តី8ផងដែរគូបញ្ជាក់ថាគិតមកទល់ពេលនេះប្រទេសថៃបានកាត់ទោសនៅករណីឆ្លងសរុបនៅទូទាំងប្រទេសមានចំនួន372215ករណីក្នុងនោះមានអ្នកជាសាសប្ហើយចំនួន266127អ្នក នឹងស្លាប់3032នាក់។យាយហូចណាស់មនុស្ស59នាក់បានស្លាប់និង1300នាក់បានបាត់ខ្លួនបន្ទော်ពីក្រុមមហន្តរាយទឹកជំនន់បានវាយប្រហារប្រទេសអាល្លឺម៉ង់ទឹកជំនន់កំពុងបណ្តាលឲ្យមនុស្សស្លាប់យ៉ាងតិចណាស់59នាក់និងធ្វើឲ្យមនុស្សជាង1000នាក់បានបាត់ខ្លួននៅទូទាំងរដ្ឋអាល្លឺម៉ង់បន្ទော်ពីមានភ្លៀងធ្លាក់យ៉ាងខ្លាំងខណៈដែលមន្ត្រីប៉ូលីសទៅហ៊ាន និងបុគ្គលិកជួយសង្គ្រោះដទៃទៀតកំពុងខិតខំប្រឹងប្រែងជួយសង្គ្រោះប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបានរាយការណ៍ថាអាកាសធាតុអាក្រក់ជាច្រើនថ្ងៃបានបណ្ដាលឲ្យមានទឹកចំនួនដ៏ធំនៅភ ieck ខੰងលិចប្រទេសអាឡម៉ង់ក្នុងសัปดาห์នេះដែលចំនួនអ្នកស្លាប់កើនឡើងដល់59អ្នកក្ដីត្រឹមថ្ងៃប្រហោះដែរ31ករណីបានកើតឡើងនៅរន្ធ Nordrhein-Westphalia ខណៈដែលជនរងគ្រោះ29អ្នកផ្សេងទៀតត្រូវបានរកឃើញនៅរន្ធ Rheinland-Pfalz មកដល់នៅពេលនេះមនុស្សប្រមាណ1300នាក់នៅតែបាត់ខ្លួននៅឡើយខណៈដែលប៉ូលីសជាង1000នាក់ជាអ្នកពលុតអគីភ័យទាហាននិងបុគ្គលិកជួយសង្គ្រោះក្រុមមន្ត្រាយផ្សេងៗបាននឹងកំពុងតែប្រឹងប្រែងជួយសង្គ្រោះទាំងថ្ងៃទាំងយប់អត់ថមផៃសចៈចំនួន10គ្រឿងត្រូវបានដាក់ពង្រាយក្នុងអមឡុងពេលនៃកិច្ចខិតខំប្រឹងប្រែងជួយសង្គ្រោះនេះយ៉ាងហោចណាស់មានផ្ទះចំនួន6បានដួលរលំផងដែរដោយមាន25ក្នុងទៀតស្ថិតនៅក្នុងគ្រោះថ្នាក់នៃការដួលរលំអធិការបដីអឡម៉ងលោកស្រីអែន ಜೆ ឡាម៉ាកែល ដែលកម្ពុជាធ្វើទស្សនកិច្ចនៅសហរដ្ឋអាមេរិកបានជួបជាមួយនឹងប្រធានាធិបតីជូបៃដិនបាននិយាយថាជំនួយគឺកម្ពុជាតែស្ថិតនៅលើផ្លូវផ្លូវសម្រាប់អ្នកដែលរងខកប៉ះពាល់គំនិតរបស់ខ្ញុំគឺនៅជាមួយអ្នកហើយអ្នកអាចជឿជាក់ថាកងកម្លាំងរបស់រដ្ឋាភិបាលសហព័ន្ធតំបន់និងសហគមន៍របស់យើងនឹងរួមគ្នាធ្វើឲ្យក្រុមយ៉ាងក្រោមលក្ខខណ្ឌដ៏លម្អបំផុតដើម្បីជួយសង្គ្រោះនិងកាត់បន្ថយគ្រោះថ្នាក់គូបញ្ជាក់ផងដែរថាមនុស្សប្រហែលជា3500អ្នកឥឡូវនេះ ត្រូវបានគេដាក់នៅក្នុងមណ្ឌលថៃតោះមិនដោះអាសននៅទូទាំងប្រទេសគណៈដែលប្រតិបត្តិការជួយសង្គ្រោះនិងជំនួយនៅតែបន្តប្រទេសអាឡម៉ង់មិនមែនជាប្រទេសតែមួយដែលរោងការរំជើបរំជួរដែលស້າງអកាសធិនទឹកចំនួនក៏បានវាប្រហាបេសិងលុចសមូរនិងហូឡង់ផងដែរនោះមកជួនដោយ WiChem WiChem ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមកគេនៅកម្ពុជា